នៅថ្ងៃប្រហស្សប្តាហ៍នេះតៃវ៉ាន់បានស្នើកញ្ចប់ថវិកាការពារជាតិធំៗ14ពាន់លានដុល្លារសម្រាប់ឆ្នាំ2022ខណៈវាគឺជាកំណើនចិត្ត14%បើធៀបទៅនឹងឆ្នាំ2021ហើយក្នុងនោះរួមមានទាំងការចំណាយសម្រាប់យន្តហោះចម្បាំងថ្មីៗផងដែរលីបាតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរ៉ៃទ័រនៅថ្ងៃប្រហស្សទី23ខែសីហាឆ្នាំ2021កញ្ចប់ថវិកាការពារជាតិដែលគណៈរដ្ឋមន្ត្រីរបស់មេដឹកនាំកោះតៃវ៉ាន់លោកស្រីសៃអ៊ីវិនបានស្នើឡើងសម្រាប់ឆ្នាំក្រោយគឺទំហំ 586.1 ពាន់លានដុល្លារតៃវ៉ាន់ស្មើនឹង 15.41 ពាន់លានដុល្លារអាមេរិក ដែលជាកំណើនប្រចាំឆ្នាំ 13.9% ធៀបនឹងឆ្នាំមុន នៅក្នុងនោះរួមមានទាំងការបែងចែកថវិកា 108.3 លានដុល្លារតៃវ៉ាន់ ដែលស្មើនឹង 3.6 ពាន់លានដុល្លារអាមេរិក ដើម្បីយកទៅចំណាយលើយន្តហោះចម្បាំងនិងគ្រឿងបរិការដទៃទៀតក៏ដូចជាកញ្ចប់ថវិកាពិសេសសម្រាប់ក្រសួងការពារជាតិសំណើកញ្ចប់ថវិកាការពារជាតិខាងលើដែលជាចំនួនខ្ពស់បំផុតមិនធ្លាប់មានគឺនឹងត្រូវឆ្លងកាត់ការអនុម័តរបស់សភាកោះតៃវ៉ាន់ហើយវាគឺជាការកើនឡើង 6 ឆ្នាំជាប់ៗគ្នានៃការចំណាយរបស់តៃវ៉ាន់ទៅលើវិស័យយោធាចាប់តាំងតែពីឆ្នាំ2015មកក៏ប៉ុន្តែកំណើនក្នុងអត្រាលេខពីខ្ទង់សម្រាប់ឆ្នាំ2021គឺ
ក្នុងឆ្នាំ2017បានប្រកាសឲ្យដឹងថាការចំណាយលើវិស័យការពារជាតិរបស់ចិនសម្រាប់ឆ្នាំ2021គឺនឹងមានទំហំ1.41ត្រីលានយួនដែលស្មើនឹង211%ធៀបនឹងឆ្នាំ2021